ក្រុមហ៊ុនមហាសទ្ធិមានបំផុតនៅវៀតណាមកាប់ប្រាក់ចំណូលប្រចាំឆ្នាំជាង 6,000 លានដុល្លារក្រុតឡៃរសជាតិដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវការកើនឡើងពីការលក់អចលនទ្រព្យក៏ដូចជារថយន្តអគ្គិសនីបានជំរុញឲ្យក្រុមហ៊ុន Vingroup របស់មហាសទ្ធិវៀតណាមលោក Pham Nhat Vuong កើនប្រាក់ចំណូលរហូតដល់ទៅ161ត្រីលានដុងឬប្រមាណ 6.59 ពាន់លានដុល្លារឬស្មើនឹងការកើនឡើង 59% ស្របពេលឲ្យប្រាក់ចំណេញមុនបង់ពន្ធវិញមានចំនួន 13.69 ត្រីលានដុងឬកើនឡើង 7.2%សារព័ត៌មាន VN Express ក៏បានចុះផ្សាយថាប្រាក់ចំណូលដែលបានមកពីការលក់អចលនទ្រព្យរបស់ក្រុមហ៊ុនបុត្រសម្ព័ន្ធ Vinhome បានកើនឡើងចំនួន 94.3 ត្រីលានដុងឬកើនដល់ 59% នៃប្រាក់ចំណូលសរុបរបស់ក្រុមហ៊ុនចំណែកឯប្រាក់ចំណេញក្រោយបង់ពន្ធរួចវិញមានចំនួន 33.28 ពាន់លានដុងឬស្មើនឹងការកើនឡើង 14% ជាមួយគ្នានោះក្រុមហ៊ុនផលិតរថយន្តអគ្គិសនីក្រុមម៉ាកយ៉ាហូ VinFastក៏បានរួមចំណែកបង្កើនប្រាក់ចំណូលតាមរយៈការលក់រថយន្តបានទឹកប្រាក់ប្រមាណ 28.4 ត្រីលានដុងឬប្រហែល 17.6% នៃប្រាក់ចំណូលសរុបរបស់ក្រុមហ៊ុនលើសពីនេះទៅទៀតក្រុមហ៊ុន Vincom Retail ដែលរកស៊ីលើប្រតិបត្តិការផ្សារទំនើបបានកត់ត្រាអំពីប្រាក់ចំណូលរបស់ខ្លួនចំនួន 9.79 ត្រីលានដុងឬស្មើនឹងការកើនឡើង 33% ខណៈឯប្រាក់ចំណេញបន្ទាប់ពីបង់ពន្ធរួចវិញមានចំនួន 4.4 ត្រីលានដុងកើនឡើង 59% ផងដែរក្រុតឡៃរសជាតិដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវ